បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីប្រិយមិត្តទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍សាជាថ្មីជាមួយយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធីជីវិតតារាបាទឃើញថានៅក្នុងសប្តាហ៍នេះគឺបានជួបជាមួយនឹងតារាកិត្តិយសតូចច្រឡឹងមក អឺលោកវ៉ាន់រ៉ៃយើងគិតថាបាទតូចច្រឡឹងចាតាំងពីផ្ដើមកម្មវិធីរហូតដល់ពេលនេះយើងឃើញថាយើងមាន idol តូចមកប្រហែលអ្នកឯង បាទប្រហែលជា2 3នាក់ហើយនៅមានច្រើនទៀតនៅក្នុងកម្មវិធីជីវិតតារាផ្ទាល់តែម្ដងបាទជំរាបសួរសួស្តីក្មួយបាទសុខសប្បាយជាទេដាណុចបាទបាទឃើញថាបែកដាណុចមួយរយៈនេះគឺឃើញថាឥឡូវគាត់ធំច្រើនជាងមុនជួនបាទទាំងកម្ពស់ដូចជារូបរាងក៏ធំទៅតាមនឹងដែរចាខ្ញុំថាប្រហែលជាសុខសប្បាយខ្លាំងចាមើលតែនេះទៅដឹងបាទព្រោះអីជួនក្មេងនៅពេលដែលគាត់ដល់វ័យដែលត្រូវលូតលាស់គឺតែងតែមានការបែកសាច់បែកឈាមដើម្បីលូតនៅកម្ពស់ក៏ដូចជារូបរាងកាយហើយអ្វីដែលពិសេសហ្នឹងគឺនៅក្នុងសប្តាហ៍នេះគឺដាណុចនឹងមកបកស្រាយនៅចម្ងល់ជាច្រើនព្រមទាំងនិយាយពីសាច់រឿងដែលគាត់ចូលនៅក្នុងវិស័យសិល្បៈផ្ទាល់ចែកជូនទៅដល់អស់លោកលោកស្រីនិងកញ្ញាបាទមិនដែរអឺឃើញថាអត់សូវបានឃើញដាណុចក្នុងការសម្ភាសនៅក្នុងកម្មវិធីផ្សេងៗច្រើនទេប៉ុន្តែនៅក្នុងសប្តាហ៍នេះគឺសូមសួរឲ្យច្រើនណាស់ណាមួយណាបាទហើយអឺមួយរយៈនេះគឺរវល់ទេពាក់ព័ន្ធជាមួយនឹងការងារសិល្បៈមួយនិយាយទៅមកការងារសិល្បៈរវល់រៀងច្រើនដែរប៉ុន្តែឥឡូវខំប្រឹងរៀនតិចព្រោះអីចិត្តដល់ឈោមេទី2បាទចាហើយតកតងមួយការដល់ពេលយើងរវល់ខ្លាំងអញ្ចឹងទៅតកតងជាមួយនឹងការរៀនអីមានរៀនគួររៀនក្រៅម៉ោងឬក៏នៅពេលរៀនរត់អីមានប៉ះពាល់អីខ្លាំងអត់មានប៉ះពាល់តិចតួចដូចជាថ្ងៃសៅរ៍អញ្ចឹងបងចេះតែមកផឹកមកផឹកទេបាទគីឡូកម្មវិធីខ្លះគេឲ្យយើងទៅពីផឹកព្រលឹមអញ្ចឹងយើងត្រូវសុំច្បាប់ពីរៀនថ្នាក់ទីប្រហែលដែរណុចកូនទី7មកទី7ហើយហើយអាយុប្រហែលឆ្នាំរៀនថ្នាក់ទី7ហ្នឹងអាយុ14ឆ្នាំ14ឆ្នាំហើយឃើញទេឃើញថាមកប្រព្រឹត្តភ្នែកសោះប៉ុណ្ណាប៉ុណ្ណីឯងតិចទៀតរៀនចប់បាទហើយរៀនចប់ចង់នៅពេលដែលចប់ពីមានបញ្ញាវិទ្យាល័យក្មួយគិតចង់រៀនផ្នែកអីបន្តទៀតក្មួយបាទនិយាយទៅចង់រៀនផ្នែកសេដ្ឋកិច្ចហ្មងបាទអូនឹកឃើញមិនបានទៅរៀនខាងផ្នែកនេះនិយាយទៅខ្ញុំចង់រៀនផ្នែកសេដ្ឋកិច្ចវានិយាយទៅខ្ញុំបកកែខាងសេដ្ឋកិច្ចហ្មងអូជួនចាបើមើលតាំងពីដំបូងខ្ញុំគិតថាតាំងពីដំបូងមកហាឃើញយើងឃើញគាត់ប្រឡងនៅក្នុងកម្មវិធីចម្រៀងច្រើនខ្ញុំគិតថាប្រហែលជាគោលបំណងគាត់ចង់ធ្វើជាតារាចម្រៀងអីអញ្ចឹងណាប៉ុន្តែដល់ពេលសួរគាត់ផ្ទាល់ទើបដឹងថាគាត់ចង់រៀននៅផ្នែកមួយទៀតគឺតាក់ទងជាមួយនៅផ្នែកសេដ្ឋកិច្ចផងដែរបាទឃើញថាវិស័យសិល្បៈដល់នោះគឺមានទេពកោសល្យខ្ពស់ក្នុងការបកស្រាយបទចម្រៀងជាគេហៅថាសម្លេងមនុស្សស្រីណាអ្វីដែលពិសេសនោះគឺគាត់បកស្រាយបទទាំងអស់នោះគឺពិតជាប្រុសខ្លាំងមែនទែនបងប្អូនទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនប្រហែលជាដឹងហើយនៅទឹកដមសម្លេងបទអាណុចដែលអាចបកស្រាយនៅបទចម្រៀងដូចជាកញ្ញាសុកវិស័យកញ្ញាអ៊ីវ៉ាហើយមានអីបន្ថែមទៀតក្មួយមានដូចជាបងអស្កិនកញ្ញាបងសុកវិស័យបាទបងឆិនម៉ានិចអូសុទ្ធតែកម្ពុជាតារាមានសុកសុភាអូមានបងរ៉ូលីណាត់និយាយទៅខ្ញុំចេះបាត់គាត់បន្តិចដែរបងបាទហើយឥឡូវសូមកាត់បងលោកវ៉ាន់រ៉ាន់តិចតាក់ទងជាមួយនឹងចម្រៀងតារាចម្រៀងដែលយើងធ្វើត្រាប់សម្លេងតាមគាត់ហ្នឹងអូនយល់ថាតារាចម្រៀងមួយណាដែលអូនគិតថាពេលច្រៀងទៅសម្លេងដូចគាត់ខ្លាំងនិយាយទៅខ្ញុំច្រៀងភាគច្រើនគឺដូចបងអ៊ីវ៉ាអូគឺអស្ចារ្យខ្លាំងមែនតើហើយឲ្យឈួនបងចាប់អារម្មណ៍ខ្លាំងមែនតើនៅពេលគាត់ច្រៀងនៅសម្លេងដូចកញ្ញាអ៊ីវ៉ាគឺព្រោះហើយឥឡូវនេះគឺទស្សនិកជនក៏ចង់ដឹងបន្ថែមទៀតដែរព្រោះឯខានស្ដាប់គាត់ច្រៀងគោកយូរដែរហើយឥឡូវនិចជួយបកស្រាយបទចម្រៀងកញ្ញាអ៊ីវ៉ាចំណុចណាបន្តិចមកដើម្បីឲ្យបងប្អូនក៏ដូចជាអ្នកគាំទ្ររបស់និចបន្ថែមទៀតឲ្យដឹងកាន់តែច្បាស់នៅសមត្ថភាពរបស់អូនបាទតោះឥឡូវបងរាប់ជូនណាបាទ1 2 3ស្រឡាញ់រាប់ឆ្នាំបានត្រឹមសង្សារគ្មានភពវាសនាបានគ្នាជាប្រពន្ធប្តីរយលានសង្ឃឹមត្រូវកប់ក្រោមកម្មលោកីខ្សែលោហិតនិស័យប្រឡ័យជីវិតសង្សារកំសត់អើយអភ័យទោសឲ្យអូនផងអ្វីដែលឆ្កមឆ្កងអូនគ្មានចេតនាឃើញ ទឹកភ្នែកបងអូនរឹកតឹងណែនអរាចង់លុបឲ្យផុតលោកាព្រោះរួគ្មានប្រុងរៀមរាដូចស្លាប់ទាំងរូថ្ពាល់ធំមានសាច់តុនតុនលងមាត់អត់មុនមើលទៅឡើងស្មូតសម័យនេះមកប៉ាំងបានខ្ជូតមិនមែនអួតក្រនប្រាប់ឲ្យដឹងទៅណាមកណាតែងតែឃើញគេលួចសម្លឹងថ្ពាល់ធំភ្នែកតឹងហើយឡើងគូឲ្យសាញ់ថាជឿមួយម៉ាត់ទៅអត់ភ្លេងផងប៉ុណ្ណឹងឲ្យជួនគិតមើលបទនេះនាងខ្ញុំចាំបានថាជាបទថ្មីរបស់កញ្ញាអ៊ីវ៉ាចាហើយចាឥឡូវអ្នកណាក៏និយមដែរតាក់ទងជាមួយហាថ្ពាល់ប៉ោងភ្នែកតឹងចាហើយដល់ពេលថ្ងៃហ្នឹង idol តូចគាត់មកច្រៀងបទហ្នឹងចាថ្ពាល់ប៉ោងមែនស៊ីជាមួយនឹងបទចម្រៀងបាទមិនថាថ្ពាល់ប៉ោងហ្នឹងពេញនិយមដល់លួចទៅចាក់ឲ្យទូចទេអើយឃើញថាបកស្រាយនៅបទចម្រៀងគឺពិតជាព្រោះមែនទែនសូម្បីតែអត់មានការប្រគំជាមួយភ្លេងគឺទេពកោសលសមត្ថភាពសម្លេងរបស់ដាណុចគឺអស្ចារ្យនេះអ្វីដែលខ្ញុំបានឃើញទស្សនិកជនបងប្អូនទាំងអស់គ្នាប្រកាសជាដឹងហើយនៅទឹកដមសម្លេងរបស់ដាណុចបាទចង់សួរសំណួរបន្ថែមទៀតព្រោះអីថ្ងៃនេះគឺមកក្នុងកម្មវិធីជីវិតតារាគឺសួរអីសមត្ថភាពរបស់ដាណុចគឺកសាងតាំងពីក្មេងទៅពេលរហូតដល់ធំទៅច្បាស់ជាមានការគ្រប់គ្រងច្រើនបន្ថែមទៀតដាណុចរាល់ថ្ងៃគឺមានទេបទចម្រៀងតារាចម្រៀងដែលជាម្ចាស់ដួងចិត្ត idol របស់ប្អូនផ្ទាល់ណាដែលចូលចិត្តច្រៀងច្រើនជាងគេគឺបងរូបណាដែរបាទនិយាយទៅបងមានពីររូបគឺបងសុកពិសីនិងបងអ៊ីវ៉ាអូចាតើតងជាមួយនឹងការច្រៀងនឹងដែរយើងចេះច្រៀងតាំងពីកាលណាដែរអូនខ្ញុំនិយាយទៅខ្ញុំចេះច្រៀងតាំងពីអាយុ6ឆ្នាំនៅពេលដែលអាយុ6ឆ្នាំហ្នឹងកាលហ្នឹងយើងដល់ពេលយើងឮសូរចម្រៀងរបស់ idol យើងច្រៀងចឹងទៅយើងហ៊ានហាត់សម្លេងតាមគាត់ឬក៏សម្លេងយើងគ្រាន់តែច្រៀងទៅគឺដូចគាត់តែម្ដងនិយាយទៅបងខ្ញុំអត់បានហាត់សម្លេងតាមគាត់ទេគឺចេះបងពេលព្រឹកឡើងអញ្ចឹងខ្ញុំងើបពីគេខ្ញុំមុនទៅរៀនហ្នឹងមានបងប្រុសខ្ញុំនិយាយទៅគាត់ចូលចិត្តចាក់បទចម្រៀងស្ដាប់ពេលព្រឹកនិយាយទៅគាត់ចាក់ទៅខ្ញុំចេះស្ដាប់ទៅចេះស្ដាប់ទៅចេះច្រៀងទៅហើយដូចទៅមានការគ្រប់គ្រងច្រើនទៅបាទហើយតពីនឹងបន្តិចនៅពេលដែលខ្លួនដឹងថាខ្លួនឯងមានសមត្ថភាពច្រៀងត្រាប់តាមតារាល្បីៗដូចជាកញ្ញាសុកពិសីក៏ដូចជាកញ្ញាអ៊ីវ៉ាអញ្ចឹងតើនៅពេលដែលដំបូងដែលហាមុននឹងឈានចូលនៅក្នុងវិស័យសិល្បៈដល់សប្តាហ៍ថ្ងៃហ្នឹងតើអូនចូលរួមនៅក្នុងកម្មវិធីអីដែរនិយាយទៅខ្ញុំចូលរួមតាមកម្មវិធី concert និយាយទៅធ្លាប់ចូលរួមជាបេក្ខភាពកម្មវិធី The Voice Kids Cambodia បានន័យថាគាត់ដ៏មានសមត្ថភាពអញ្ចឹងគាត់បានចូលរួមនៅក្នុងកម្មវិធីដើម្បីបង្ហាញនៅសមត្ថភាពរបស់គាត់ផ្ទាល់តែម្ដងហើយបងចង់សួរតិចចំពោះនៅផ្ទាល់មានបងប្អូនប្រមាណណាហើយអ្នកដែលចេះច្រៀងនៅសមត្ថភាពពិសេសដូចជាប្អូនដែលអាចបកស្រាយនៅបទចម្រៀងទាំងបុរសក៏ដូចជានារីបានព្រោះយ៉ាងដូចនេះគឺមានប្រមាណអ្នកដែរនិយាយទៅមានតែខ្ញុំម្នាក់ឯងបងហើយបងប្អូនខ្ញុំគឺមាន6នាក់បងអូចាំបានថាយើងនឹងគឺជាកូនដែលពិសេសហ្មងពិសេសសាហ្មងដែលមានសមត្ថភាពពិសេសហើយគឺម្យ៉ាងទៀតគឺខ្លួនអាចរកលុយបានតាំងពីក្មេងអូហ្នឹងហើយបងប្អូន6នាក់ស្រីប្រមាណប្រុសប្រមាណដែរអូនស្រី3ប្រុស3បងអូអូនឯងពៅគេត្រូវទេទី5បងអូនមួយបន្ទាប់ពៅបាទបន្ទាប់ពៅចុះពៅហ្នឹងអាយុប៉ុន្មានហើយបើបន្ទាប់ពៅប៉ុណ្នេះនិយាយទៅបងប្អូនខ្ញុំមួយឆ្នាំមួយមួយឆ្នាំមួយអូតាសាអ្នកម៉ាក់ណាហើយបានប្រុសប្រមាណស្រីប្រមាណអ្នកដែរណុចប្រុស3ស្រី3បងអូស្មើគ្នាល្អប៉ុន្តែណុចមិនមែនប្រុស3ស្រី3ចង់និយាយថាទេពកោសលគាត់អាចបានឡើងជាគាត់អាចមានម៉ាក់គាត់អាចមានកូនទី7បាទព្រោះអីណុចគឺអាចច្រៀងបានសលេងស្រីមួយទៀតអញ្ចឹងអាចបានពិសេសបន្ថែមទៀតបាទគឺថាសមត្ថភាពនេះគឺពិសេសមែនតើសម្រាប់តាបងក៏ដូចជាបងប្អូនទាំងអស់គ្នាក៏គាត់យល់ឃើញដូចបងដែរបាទចាយើងឃើញថាបទចម្រៀងដែលគាត់អាចធ្វើត្រាប់បានសម្រាប់តារាចម្រៀងស្រីមានជាច្រើនរូបដូចជាកញ្ញាអុកសគុណកញ្ញាអូចាចូលអ្នកនាងឯចាព្រោះគាត់ទំតារៀបអាពាហ៍ពិពាហ៍ហើយចាអ្នកនាងអុកសគុណកញ្ញាចាកញ្ញាសុកពិសីអ៊ីវ៉ាប៉ុន្តែចង់ដឹងថាតារាចម្រៀងប្រុសដែលអូនអាចត្រាប់បានជាអ្នកណាដែរអូននិយាយទៅបទដែលប្រុសដែលខ្ញុំច្រៀងតាមបានដោយសម្លេងគាត់គឺអត់មានទេបងមានតែនិយាយទៅខ្ញុំអាចធ្វើជីងជាសម្លេងខ្លួនឯងបានអូ បានន័យថាគាត់មានសមត្ថភាពច្រៀងសម្លេងបរោះបានប៉ុន្តែវាមិនដូចទៅនឹងតារាចម្រៀងមួយណាទេនៅក្នុងប្រទេសកម្ពុជារបស់យើងគាត់មានសម្លេងរបស់ខ្លួនឯងហ្មងគេហៅ unique របស់គាត់ផ្ទាល់គាត់បង្ហាញនៅសមត្ថភាពទាំងអស់នោះឥឡូវចង់ស្ដាប់បទច្រៀងគោកសុំតិចទៀតណាជាមួយនឹងបទបងស្រីមីសុខសុភាសុំដាក់មកឃ្លីងអូខេចាតោះនិស័យស្នេហាទេវតាប្រទានអើយអូននឹងរៀមរាបានជួបគ្នាបដុំក្តីស្រឡាញ់រួមសាងវាសនារួមសាងគ្រួសារសុខដុមរមនាគ្មានបរោះណាល្អជាងបងឡើយអូនបានរួមខ្នើយសុភមង្គលដំណឹងស្នេហ៍យើងគឺកូនប្រុងស្រីអូនស្រឡាញ់ប្តីស្មើនឹងជីវិតបកាមែនតើមកហើយឃើញថាទេពកោសលគឺមិនមែនចេះតែមានណាជួនណាបាទគឺកំណើតផ្ដល់មកគឺចេញមកពីក្នុងមកអត់តែម្ដងហើយបើដល់ពិសេសគឺការស្រឡាញ់ការចូលចិត្តរបស់គាត់បន្ថែមទៅគឺធ្វើឲ្យសមត្ថភាពរបស់គាត់កាន់តែខ្លាំងចាបាទហើយឥឡូវនេះសូមសួរបកទៅក្រោយបន្តិចដោយសារតែមិញហ្នឹងភ្លេចសួរឥឡូវនេះយើងកំពុងតែយើងស្រឡាញ់វិស័យសិល្បៈផងត្រូវអត់ចាហើយអញ្ចឹងមុនហ្នឹងយើងសួរថាប្អូនមានចាប់អារម្មណ៍ជាមួយនឹងចង់រៀនជំនាញអីផ្សេងទៀតអត់ប្អូនឆ្លើយថាចាប់អារម្មណ៍នៅជំនាញសេដ្ឋកិច្ចនៅថ្ងៃអនាគតអញ្ចឹងនៅថ្ងៃអនាគតអូនចង់ធ្វើការឬក៏ធ្វើជាតារាចម្រៀងនិយាយទៅខ្ញុំចង់ធ្វើទាំងពីរបងប៉ុន្តែអត់ដឹងថាអនាគតទៅបកកែខាងមួយណាអត់អីទេឈួនធម្មតាច្រៀងលើគឺមិនណយណា concert រហូតទៅឈិបឈិបហ្មងណាហើយយើងធ្វើការខ្លះអីខ្លះទៅផាត់ថាមអីចឹងទៅក៏បានដែរព្រោះបើអាជីពណាមួយដែលធ្វើឲ្យយើងរីកឲ្យចម្រើនប្រសើរឡើងគឺយើងអាចចាប់អាជីពហ្នឹងគឺមិនខុសទេបាទសំខាន់យើងដើរត្រូវនៅកន្លងរបស់សង្គមដែលមិនប្រព្រឹត្តនៅទង្វើដែលមិនគប្បីដែលធ្វើឲ្យសង្គមស្អប់ខ្ពើមគឺមិនល្អបាទគួរឲ្យស្ងើចសរសើរគាត់ដែរដែលគាត់មានអាជីពហ្នឹងហើយគាត់នៅតែមានគំនិតមួយដែលថាគាត់អត់បោះបង់ចោលការសិក្សាចាគាត់ឲ្យនៅពិសេសមួយទៀតគឺគាត់មានគម្រោងក៏ដូចជាការស្រឡាញ់របស់គាត់សម្រាប់អាជីពជាអ្នករៀនសូត្រផងដែរតាក់ទងជាមួយនឹងការរៀនវិស័យសេដ្ឋកិច្ចចាជូនពរឲ្យប្អូនថ្ងៃក្រោយទៅជោគជ័យនឹកចង់សួរតិចនឹកនៅភ្នំពេញឬក៏នៅខេត្តដែរនៅភ្នំពេញយ៉ាងហ្នឹងហ្មងបាទកើតនៅនឹងផ្ទាល់តែម្ដងនិយាយទៅខ្ញុំនៅខាងត្រួយម្ខាងវិញហ្មងឃើញថារាល់ពេលដែលនុចទៅច្រៀងឬក៏បង្ហាញនៅសមត្ថភាពតាមរយៈ concert តន្ត្រីផ្សេងៗហ្នឹងគឺអ្នកណាដែលជាអ្នកជូននុចទៅចូលរួមកម្មវិធីទាំងអស់នោះដែរមានបងប្រុសបងប្រចាំការហ្មងបាទស្រឡាញ់គាត់ខ្លាំងហើយមើលទៅបាទយកគាត់ធ្វើជាជំនួយការផ្ទាល់ខ្លួនតែម្ដងបាទអូចឹងបានថាមានប្រាក់ខែណាមានប្រាក់ខែគាត់អត់មានប្រាក់ខែបងហ៎អត់ផងបងឃើញទេមកពីមកមកអត់ទាន់មានប្រាក់ខែមកពីសំទុកសិនបានច្រើននេះចាំឲ្យសរុបម្ដងប៉ុន្តែឥឡូវថាអត់មានប្រាក់ខែអញ្ចឹងចុះប៉ុន្តែឥឡូវសុំសួរបន្តិចតាក់ទងជាមួយនឹងចំណូលដែលរកបានពីខាងវិស័យសិល្បៈអូនយកទុកខ្លួនឯងឬក៏បងប្រុសគាត់ជាអ្នកទុកឲ្យនិយាយទៅបងប្រុសគាត់ជាអ្នកទុកឲ្យបងហើយនិយាយទៅបានមកគាត់ចាប់ចែងរឿងការស្លៀកពាក់អីផ្សេងៗចឹងបងល្អហើយព្រោះបងប្អូនយើងគាត់ស្រឡាញ់យើងគាត់ចំណាយពេលធម្មតាបងបងណុចក៏គាត់មានការងាររបស់គាត់ដែរប៉ុន្តែគាត់ឆ្លៀតធ្វើមិនមកមើលថែប្អូនដើម្បីឲ្យប្អូននឹងជោគជ័យនៅក្នុងវិស័យសិល្បៈកាន់តែល្អបន្ថែមទៀតបាទចំពោះអារម្មណ៍របស់ប្អូនហ្មងនៅពេលដែលឃើញទឹកចិត្តបងដែលស្រឡាញ់ចង់និយាយថាអាចជូនយើងទៅគ្រប់ទីកន្លែងដែលនៅពេលដែលគេត្រូវការយើងទៅច្រៀងបង្ហាញសមត្ថភាពអស់ហ្នឹងតើអាណិតស្រឡាញ់គាត់យ៉ាងម៉េចដែរអាចបង្ហាញបានបាទនិយាយទៅខ្ញុំស្រឡាញ់គាត់បងទោះបីជាគាត់ធ្វើការអញ្ចឹងគាត់សុខចិត្តសុំច្បាប់គេជួនខ្ញុំទៅច្រៀងតាម concert ខេត្តអីចឹងបងបាទដល់ណុចតាមតបងដឹងថាដល់ណុចធ្លាប់ប្រឡងនៅក្នុងកម្មវិធីលំដាប់អន្តរជាតិពិភពលោកចឹងណាហើយមិនបានទទួលនៅជ័យលាភីហើយចំពោះអារម្មណ៍របស់បងផ្ទាល់នៅពេលបរាជ័យនៅក្នុងកម្មវិធីដូច្នេះតើមានការបាក់ទឹកចិត្តឬក៏គិតថាលែងចង់ប្រឡូកនៅក្នុងវិស័យសិល្បៈបន្តទៀតទេចង់ឈប់តើចិត្តរបស់បងផ្ទាល់យ៉ាងម៉េចដែរបាទនិយាយទៅបងខ្ញុំធ្លាក់ហ្នឹងក៏ខ្ញុំពិបាកចិត្តដែរប៉ុន្តែធ្វើម៉េចបើយើង បើយើងផ្លេចហើយយើងអាចមកផ្សះផ្សាឲ្យវាទៅជាជាប់វិញបានទេអញ្ចឹងយើងត្រូវតែខំប្រឹងដើម្បីឲ្យយើងហ្នឹងមានចិត្តថាត្រូវទៅប្រឡងម្ដងទៀតឬក៏ប្រឡងកម្មវិធីផ្សេងផ្សេងដើម្បីឲ្យយើងក្លាយជាតារាចម្រៀងអាជីពហ្មង អូយពិសេសសាមែនតើបងអូនបងចង់បានក្មេងដែលឆ្លាតហើយមានការតាំងចិត្តខ្ពស់យ៉ាងដូចនេះដែលគេអាចនិយាយបានថាតពាំងស្នងរិស័យជួនចាខូចចិត្តចឹងមានទៅដល់ផ្ទះវិញគេយំអីហ៎ទេបងខ្លាំងស្មានស្មានថាខូចចិត្តទៅដល់ផ្ទះអង្គុយគេយំស្ដាយដែលខ្លួនឯងមិនបានជាប់នៅលទ្ធផលល្អចាហ្នឹងហើយចាត់តកតងជាមួយនឹងការច្រៀងវិញបងអូនចូលចិត្តច្រៀងបែបជាសំឡេងនារីជាងឬក៏សំឡេងជាបុរសជាងនិយាយទៅបងខ្ញុំចូលចិត្តច្រៀងបទបងនារីជាងខាងនារីអញ្ចឹងទៅថ្ងៃអនាគតអូនចង់ធ្វើត្រាប់តាមសលេងរបស់ idol របស់យើងដែលជាតារាចម្រៀងល្បីៗជាសភាពនារីរហូតឬក៏យើងចង់បង្វែរជាការច្រៀងបែបបុរសដែលជាសំឡេងរបស់យើងវិញនិយាយទៅនិយាយបងប្រែប្រួលទៅតាមសំឡេងរបស់យើងបើសំឡេងរបស់យើងរៀងបែកទៅយើងអាចច្រៀងបទប្រុសបានជាងច្រៀងបទប្រុសចាឃើញថាពិសេសមែនតើហើយឈួនតាមតបងដឹងណាត្រីតម្រុយតិចតួចពីបងប្រុសរបស់គាត់ផ្ទាល់គឺគាត់ធ្លាប់ទទួលបាននៅជ័យលាភីពានពានអីដែរជួយជំរាបពុកម៉ែបងប្អូនតិចទៅព្រោះពានហ្នឹងគឺថាពិសេសពិសាមែនតើសម្រាប់បងប្អូនដែលជាក្មេងមួយរូបដែលមានទេពកោសល្យក៏ដូចជាសមត្ថភាពខ្លាំងណាស់ដូច្នេះបាទនិយាយទៅខ្ញុំបានពាន2ពាននៅប្រឡងប្រចាំស្មូតនៅរាជធានីជាប់លេខ1ប្រចាំរាជធានីហើយប្រឡងថ្នាក់ជាតិលក្ខណៈថា25ខេត្តក្រុងតំណាងឲ្យរាជធានីរបស់យើងជាប់លេខ2អូយចំពោះការស្មូតនៅគេគេហៅថាការប្រឡងចុងក្រោយតើនិចយកការស្មូតនៅបត់អីដែរអញ្ចឹងជួយប្រហែលតិចមកដើម្បីឲ្យពុកម៉ែបងប្អូនគាត់បានដឹងផងនិយាយទៅបត់ហ្នឹងបើនេះចំណងជើងរបស់វាគឺទឹកចិត្តលោកគ្រូអ្នកគ្រូអូខេតោះឥឡូវជួនបងចង់ដឹងណាអូខេបងប្អូនអរគ្នាចូលរួមទស្សនាក៏ដូចជាសម្រាប់នៅការបកស្រាយការស្មូតរបស់ដណុយបន្ថែមទៀតព្រោះជាទូទៅដឹងហើយថាគាត់ជាតារាចម្រៀងដែលមានអតិបិសខ្ពស់ឥឡូវនេះគឺណុចមកស្មូតវិញម្ដងតោះឥឡូវរាប់ជូន1 2 3លោកគ្រូនាងគ្រូគឺជាម្ដាយដំរងចិត្តកាយថែរក្សាផ្ដល់នៅចំណេះបានផ្លែផ្កានឹងហៅមានដាងអើយកុំរសាយអើយអូយកុំសប់មកចង់និយាយថាស្ដាប់ទៅលីងលងលីងលងចង់និយាយថាគឺប៉កែបញ្ចូលអារម្មណ៍ក៏ដូចចំណូលចិត្តណាខ្លាំងមែនទែនក្នុងការស្មូតជាទូទៅដឹងតែណុចជាងព្រោះហើយប៉ុន្តែអត់ដែលបានស្ដាប់ណុចស្មូតទេគឺអត់ចាស់ខ្លាំងមែនទែនបើតាមនាងខ្ញុំផ្ទាល់ខ្ញុំគិតថាគាត់ស្មូតនឹងព្រោះជាងច្រៀងទៀតខ្ញុំនិយាយមែនដោយសារតែនាងខ្ញុំពេលដែលទៅវត្តអញ្ចឹងជាពិសេសគឺនៅរដូវបិណ្ឌខ្ញុំដែលយើងខិតចិត្តចូលមកដល់ហើយដែរចាហើយដល់ពេលមកស្ដាប់គាត់មិនអូយមែនឃើញណុចគាត់មានសមត្ថភាពស្មូតព្រោះចិត្តភ្ជុំហើយគាត់ទៅស្មូតនៅផ្ទះហ៎ជួនអត់ទេបើសិនជាអាចស្មូតនៅវត្តឬក៏ស្មូតតាមវិទ្យុអីល្អចាបើសិនជាអញ្ចឹងមានបងប្អូនក៏ដូចជាពុកម៉ែបងប្អូនរបស់យើងគាត់គ្រប់គ្រងចង់ឲ្យណុចទៅស្មូតនៅក្នុងកម្មវិធីទាំងអស់នោះតើណុចទៅទេបាទទៅបងអូយខ្លាំងចង់និយាយថាគាត់អត់រើសអើងណាគាត់ថាស្មូតអីចឹងរៀងស្ដាប់ទៅខ្លាចអ្នកខ្លះខ្លាចស្មូតចាមានចាហើយស្មូតនេះដោយសារស្មូតនេះស្មូតពីគុណគ្រូប៉ុន្តែបើស្មូតអំពីឆាជីវិតស្លាប់ឬអីចឹងគឺស្ដាប់ទៅគឺថាព្រឺសវល់តែបើសិនជាស្ដាប់យូរយូរទៅមិនទៅជាព្រឺសវល់ទៅជាព្រោះលងវិញណាហ្នឹងហើយហើយចាហើយតាក់ទងជាមួយនឹងការស្មូតនេះដែរយើងចេះពីខាងណាវិញអូននិយាយទៅបងខ្ញុំចេះពីអ្នកគ្រូរបស់ខ្ញុំគាត់អ្នកគ្រូសិល្បៈគាត់បរៀនទាំងរបាំបរៀនទាំងល្ខោនចូលសលេងបរៀនទាំងស្មូត ចឹងបានន័យថាពាក់ព័ន្ធក្នុងវិស័យសិល្បៈនុចរងថ្ងៃបើនិយាយអស់ហ្មងតើចេះអីគេខ្លះចេះរបាំចេះច្រៀងឬក៏ចេះអីផ្សេងនិយាយទៅរបាំជាមួយបញ្ចូលស្រីនោះខ្ញុំអត់បានហាត់ទេបងខ្ញុំហាត់តែសិល្បៈដូចជាច្រៀងបាទហើយនឹងស្មូតហ្មងអូបានន័យថាជំនាញរបស់នុចគឺមានពីរចុះពាក់ព័ន្ធជាមួយនឹងការបកស្រាយនៅបទចម្រៀងលក្ខណៈមហោរីភ្លេងការអីនុចចេះហ៎បាទនិយាយទៅចេះខ្លះៗហ្មងបាទនិយាយទៅគឺថាចេះអត់ច្រឡោះតែម្ដងខ្ញុំគិតថាប្រហែលជាទៅថ្ងៃអនាគតប្រហែលជាចេះគ្រប់មុខតែម្ដងដោយសារតែឥឡូវនេះបងអូនគាត់នៅតូចប៉ុន្តែឥឡូវនេះគាត់អាចចាប់បានខ្លះយើងដូចនឹកឃើញមិញគុំថាឡើយបတ်ភ្លេងការសំបីតែស្មូតគាត់អាចទៅរួចចាអញ្ចឹងប្រហែលជាមើលទៅមិនអស់ជាមួយនឹងបတ်ភ្លេងការចាចង់និយាយថាការស្មូតហ្នឹងមិនមែនចេះតែចង់ស្មូតស្មូតបានបើមិនជឿឲ្យសាក់ឲ្យពូបងស្មូតមកបំរត់អស់ស្មូតគេស្មូតទៅកំសត់ឡងលោចតែយើងស្មូតវិញទៅជាគេរត់ដោយសារអីកំប្លែងឬក៏សលេងបែបគោចង់និយាយថាធ្វើទៅមិនរួចទៅមិនរួចហ្មងអាចង់ច្រៀងក៏ច្រៀងមិនកើតបាទគឺអាចបានអង្គុយនិយាយតែប៉ុណ្្នឹងណាអញ្ចឹងចង់ហាត់ស្មូតហ្នឹងហាត់រយៈពេលប៉ុន្មានដែរអូនមុនឡើងប្រកួតជាមួយនឹងកម្មវិធីរបស់យើងនិយាយទៅហាត់មិនដល់រយៈពេល1ខែបងអូនិយាយទៅនិយាយបងហាត់ត្រឹម10ថ្ងៃដំបូងចាយើងជីវិតយើងនៅរៀនជាមួយអ្នកគ្រូអញ្ចឹងយើងមានរពិលរពោចអីហ៎មានតិចតួចបងទោះបីមានក៏ខ្ញុំមិនប្រាប់មិញដែរខ្ញុំថាខ្ញុំអត់មានមានតិចតួចប៉ុន្តែលឺសូរសៀមកពីមុនថាពីខាងបងប្រុសគាត់ថាអញ្ចេះពេលដែលជាប់កម្មវិធីដំបងអាយុ6ឆ្នាំពេលឡើងទៅកម្មវិធី concert នៅខេត្តលឺសូថាពេលគេហៅឈ្មោះឡើងច្រៀងអង្គុយបាញ់ឃ្លីជាមួយក្មេងៗនៅក្រោយឆាកត្រូវអត់ធ្លាប់មានដែរបងហើយនឹកឃើញមិនយើងក្នុងនាមជាតារាចម្រៀងហើយយើងទៅច្រៀងនៅ concert អីគេហើយនឹកឃើញមិនទៅអង្គុយបាញ់ឃ្លីជាមួយគេសប្បាយបងអស់និយាយបងចុះគ្នានៅក្មេងឲ្យជួននៅមកទៅបាញ់ឃ្លីឲ្យទៅលេងស្អីចុះគេទៅណាមកប្រព្រឹត្តភ្នែកគឺចង់និយាយថាណុចគឺអាចប្រឡូកក្នុងវិស័យសិល្បៈអាចនិយាយបានថា5 6 7 8ឆ្នាំហើយគឺច្រើនហើយមុំដល់ធំពេញរូបពេញរាងទៀតគឺអ្នកគាំទ្ររបស់គាត់កាន់តែច្រើនបន្ថែមទៀតហើយអ្វីដែលប្រសើរគឺគាត់មានគោលជំហរហើយក៏ដូចជាចង់និយាយថា plan សម្រាប់ថ្ងៃអនាគតរបស់គាត់ច្រើនបាទល្អមែនតើហើយយើងនៅឃើញថាឥឡូវនេះរៀងឡើងគីឡូបន្តិចឥឡូវគីឡូម៉ានអីសួរតិចចាគីឡូ60គត់60គត់ណោះបាទចុះមានគោលបំណងចង់ឲ្យឡើងបាន120គីឡូអីទេអត់ទេបងចុះបើអត់ចឹងមានមិនអីត្រូវទៅហាត់ប្រាណឬក៏ទៅលើកអាផ្ទះឬក៏ទៅហៅទឹកអីឥឡូវខំប្រឹងតត់បាល់ហ្មងដើម្បីសុំមកគីឡូចាបាទឃើញមានរូបអីគេថតបាល់អត់ថតបាល់ដោះអាវមិនឃើញគេត្រូលណាណ៎ហ៎សុកពិសីដោះអាវថតបាល់តាមពិតមែនទេនៅគឺចង់និយាយថាគាត់មានសម្លេងជាមនុស្សស្រីមែនប៉ុន្តែគឺអ្វីៗគឺគាត់ចង់និយាយថាអត្តចរិតគាត់បើសិនជាគាត់អត់ច្រៀងគឺជាក្មេងប្រុសមួយរូបដែលឆ្លាតហើយខ្លាំងប៉កែនៅក្នុងការទទួលចង់និយាយថាខុសត្រូវក្នុងអាការបំពេញការងាររបស់គាត់រៀងៗចុះធម្មតាអូនយើងចប់ពីសិល្បៈយើងមានត្រូវឡើង concert ត្រូវអីតុបតែងខ្លួនអីណាចាដោះអាវដោះអីទាត់បាល់មានអីមនុស្សប្រុសតាខ្ញុំមិនមែនកូនស្រីណាត្រូវទេបាទហ្នឹងណាប៉ុន្តែមិនមែនថាហាត់ទាត់បាល់1ម៉ោង2ម៉ោងហើយដល់ពេលញ៉ាំគុណ2គុណ3អីញ៉ាំតិចតិចដែរតិចតិចដែរពីសា5ស្លាយអីហ្នឹងហើយគាត់ថាអត់តិចទេព្រោះថាកាលណាយើងហត់យើងឃ្លានបាទត្រូវអត់បាទប៉ុន្តែអញ្ចឹងឥឡូវជួយ recommend អញតិចណាក្នុងនាមជាបងស្រីម្នាក់ជាវិធីការនេះម្នាក់ពេលដែលយើងចាពេលដែលយើងហត់អញ្ចឹងតើតើជាមួយនឹងការលេងកីឡាក៏ដោយការហាត់ប្រាណក៏ដោយបើយើងចង់សក់គីឡូយើងឃ្លានមិនដោយយើងកុំញ៉ាំហើយបើញ៉ាំកុំញ៉ាំអាពពុះដែលឲ្យយើងជាប្រភេទ cholesterol ច្រើនយើងញ៉ាំជាប្រភេទបន្លែហើយញ៉ាំទឹកឲ្យបានច្រើនបានយើងស្រក់បើយើងហត់ហើយទៅញ៉ាំច្រើនជាងទៀតស្រក់អត់ទៅអើយបងធ្វើមិនបានទេជួនអើយតែហត់ហើយអូយតមដល់ឃើញអូយហត់ហើយដាក់សិនណាអូនអើយឃើញបានរងថ្ងៃបានហូបវាមិនបានស្អាតអីគេទេយាយអញចំមកគឺរីកទៅតឹងជឿសិនក៏បានដែរលោកវ៉ាន់រ៉ាសង្ហាប៉ុណ្ណឹងដែរគាត់ដាក់ខ្លួនគាត់អត់សង្ហាអញ្ចឹងនាងខ្ញុំជឿសិនចាស់ឥឡូវចាំមើលឲ្យទស្សនិកជនជាអ្នកវិនិច្ឆ័យវិញថាលោកវ៉ាន់រ៉ាហ្នឹងគាត់សង្ហាអត់ប៉ុន្តែបើតាមនាងខ្ញុំគិតថាបើសិនជាអត់សង្ហាទេប្រហែលជាមិនអាចមកឈរជាពិធីករនៅក្នុងកម្មវិធីរបស់យើងបានឈួនចង់និយាយថាសម្ដីនិយាយចេញមកមានបារមីភ្លឺចិញ្ចែកចិញ្ចាំង7ពណ៌ឆ្វាចមកឈរពណ៌នឹងសីឆ្វាច ទៅសល់គ្នាឯងគឺឆ្វាចតែម្ដង អរគុណច្រើនបាទការនិយាយលេងនេះទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនឥឡូវនេះយើងនឹងធ្វើការជួបក៏ដូចជាការបកស្រាយនៅបទចម្រៀងរបស់ដាណុចជាបន្តទៅទៀតនៅក្នុងកម្មវិធីជីវិតតារាចង់ទទួលព័ត៌មាននិងព្រឹត្តិការណ៍ថ្មីៗទេមិនខុសទេនេះគឺជាថ្នោត App ថ្នោត App ខ្មែរ All in One គឺជា App មួយបណ្ដុំនូវព័ត៌មានសង្គមការកម្សាន្តព័ត៌មានជីវិតវីដេអូនិងចំណេញលុយថ្នោត App មានប្រមូលផ្ដុំនូវព័ត៌មានថ្មីបំផុតដែលនាំមកជូនដោយក្រុមអ្នកសារព័ត៌មានជំនាញវីដេអូព័ត៌មានកម្សាន្តជាច្រើនហើយអ្នកក៏អាចធ្វើការចែករំលែកសកម្មភាពរបស់អ្នកទៅក្នុងកម្មវិធីបានផងដែរចង់ស្វែងរកកន្លែងដើរលេងចុងសប្តាហ៍មែនទេមិនពិបាកទៀតទេមិនខុសទេនឹកឃើញដល់ថ្នោត App អាចជួយអ្នករកឃើញព័ត៌មានកន្លែងដើរលេងថ្មីៗបានថ្នោតអាចប្រាប់អ្នកបានចុចទៅលើព័ត៌មានរបស់ហាងដើម្បីស្វែងរកកន្លែងល្អៗនៅជុំវិញខ្លួននៅក្នុងនេះដែរយើងបានប្រមូលការបញ្ចុះតម្លៃពិសេសទាំងឡាយសម្រាប់អ្នកហើយអ្នកក៏អាចដាក់តាំងលក់ឬរកទិញទំនិញបានគ្រប់ប្រភេទព័ត៌មានទាំងនេះអ្នកអាចរកឃើញនៅខាងលើទំព័រដើមរកការងារធ្វើរកមើលផ្ទះនិងដំណឹងជ្រើសរើសបុគ្គលិកជាច្រើនពីអ្នកប្រើប្រាស់និងក្រុមហ៊ុនផ្ទាល់ព័ត៌មានទាំងនេះគឺមានទាំងអស់នៅក្នុងថ្នោត App មកដល់ឥឡូវនេះមានអ្នកប្រើប្រាស់លើសពី70,000នាក់ហើយដែលបានទទួលរង្វាន់យ៉ាងច្រើនពីកម្មវិធីរបស់យើងថ្នោត App បានជាប់ចំណាត់ថ្នាក់លេខ1នៅក្នុង App Store និង Play Store ជាប់គ្នានៅក្នុងរយៈពេល2ខែថ្នោតគឺជាជម្រើសល្អជាងគេរបស់អ្នកសម្រាប់ការមើលព័ត៌មានកម្សាន្តនិងរកសេវាកម្មជីវិតពាក្យតែប៉ុន្មានមិនសងឲ្យអារម្មណ៍ខ្ញុំប្រែឈឺដែរទេរកគ្នាជាមិត្តសំដីបងស្រាស្រាតែសង្កត់ធ្ងន់លើចិត្តទូពីពិតតែចាំងបេងដងខំចិញ្ចឹមចិត្តស្រឡាញ់ក្នុងមួយជីវិតអូនដើម្បីបងលះបង់គ្រប់យ៉ាងតែទង្វើល្អល្អបងបែររុញទៅម្ខាងបងអះអាងមិនអាចលីលំនឹងអារម្មណ៍ស្នេហ៍នារីក្នុងសវណ្ណបងគេជាអ្នកណាប្រាប់បានទេហេតុអ្វីស្នេហ៍គេខ្ញុំចង់រៀនតាមចង់ធ្វើជាគេជំនុំគេបានអត់ពេលខ្លាំងក៏នឹងខ្លួនថាមិនអាចទៅរួចតែមិនព្រមឈប់ប្រឹងតតែហត់ពេលនេះឈឺចាប់បានសម្រេចហើយសំមុខមនុស្សងងនារីក្នុងសវណ្ណបងគេជាអ្នកណាប្រាប់បានទេហេតុអ្វីស្នេហ៍គេខ្ញុំចង់រៀនតាមចង់ធ្វើជាគេអាចជំនួសគេបានអត់ពេលខ្លាំងក៏នឹងខ្លួនថាមិនអាចទៅរួចតែមិនព្រមឈប់ប្រឹងតតែហត់ពេលនេះឈឺចាប់បានសម្រេចហើយសំមុខមនុស្សពេលនេះឈឺចាប់បានសម្រេចហើយសំមុខមនុស្សងងស្នេហ៍ហើយយ៉ាងទៅមុខមិនដល់ខំដើរដើរដើររហូតដើរដល់ផ្លូវតខំព្យាយាមដើរនៅតែគ្មានលទ្ធផលដើរទៅជន់តែផ្លូវឈឺចាប់សំនួនតែសួរបងនៅស្រឡាញ់អូនទេខំគេសំនួរមានមែទាំងត្រង់ឆាបសា ចាទស្សនិកជនជាទីមេត្រីស្វាគមន៍សាជាថ្មីចូលមកកាន់វគ្គទី2នៃកម្មវិធីជីវិតតារារបស់ថ្នាក់ញូផងដែរចាជួបសាជាថ្មីជាមួយនឹងតារាកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះលោកវណ្ណរាចាបាទឃើញថាបទចម្រៀងរបស់គាត់ពីបទគឺពិតជាព្រោះខ្លាំងមែនតែនលងលោចបញ្ចូលនៅអំណួយសញ្ចេតនាបានល្អខ្លាំងបាទចង់ដឹងតិចនៅពេលដែលបកស្រាយនៅបទចម្រៀងនីមួយៗហ្នឹងគឺហាត់សមនៅផ្ទះហ្នឹងមានអ្នកជួយមើលឬក៏តែងតែផ្ដល់នៅដំបូន្មានអីល្អៗទេសម្រាប់ការបកស្រាយបទចម្រៀងទាំងអស់ពូមានបងមានបងប្រុសគាត់ជួយប្រាប់តាមមើលទៅគឺជួនគឺមួយម៉ាត់ឡើងបងប្រុសមួយម៉ាត់ឡើងបងប្រុសបានន័យថាបងប្រុសម្នាក់នេះគឺចង់និយាយថាបងប្អូនគាត់ច្រើនបងប្រុសម្នាក់នេះគឺចំណាយពេលវេលាខ្លាំងមែនទែនចំពោះការមើលថែអាណុចក៏ដូចជាតែងតែផ្ដល់នៅដំបូន្មានល្អៗជាច្រើនស្រឡាញ់គាត់ខ្លាំងហើយមើលទៅបាទបាទបងចំណោក្នុងចំណោមបងប្អូនទាំងអស់ស្រឡាញ់គាត់ជាងគេឬក៏ស្រឡាញ់ស្មើៗគ្នាបងប្អូនទៅមិនថាអត់ស្រឡាញ់បងផ្សេងផ្សេងទៀតទេគឺខ្ញុំស្រឡាញ់គាត់ខ្លាំងជាងគេបងប្រុសដែលជូនខ្ញុំទៅជាងក្រៅពីហ្នឹងខ្ញុំស្រឡាញ់គាត់ដូចធម្មតាបាទធម្មតាអូនមេដៃហើយនឹងកូនដៃដៃដូចតែគ្នាទេហើយមេដៃនឹងមេដៃពេលខ្លះដៃស្ដាំធំជាងបន្តិចធំជាងដៃឆ្វេងហើយត្រូវហើយដោយសារអីគាត់នៅគិតជាមួយយើងច្រើនគាត់នៅក្បែរយើងច្រើនណែនាំយើងច្រើនជូនយើងទៅណាគ្រប់កន្លែងអារម្មណ៍យើងប្រកាសជាដកជាប់ជាងគាត់ច្រើនគេហើយសំខាន់អ្វីដែលពិសេសនោះគឺដល់នៅគឺគាត់ឆ្លាតគាត់ក្មេងល្អអញ្ចឹងបងគាត់តែងតែមានអារម្មណ៍ចង់ធ្វើអ្វីដែលល្អល្អសម្រាប់ប្អូនគាត់ដែរអញ្ចឹងណាបាទដល់នៅបងមានសំណួរមួយរៀងចាក់ដោតទៅផ្លូវអារម្មណ៍បន្តិចណាក្មួយណាកុំប្រកែប្រកាន់បងអីព្រោះអីជាទូទៅយើងដឹងហើយថានៅពេលបច្ចុប្បន្នបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងគឺភាគច្រើនគាត់យល់ដឹងច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងការរើសអើងក៏ដូចជាការបញ្ចេញនៅទស្សនៈដែលមិនល្អល្អចំពោះអ្នកសិល្បៈបាទហើយបងចង់មានសំណួរមួយនៅពេលដែលប្អូនបកស្រាយនៅបទចម្រៀងជាសម្លេងនារីតើមានការរិះគន់នៅអាក្រក់ក្រក់មកបងប្អូនដែរឬទេដូចជាអាចគេនិយាយបានថាបំបាក់ទឹកចិត្តបាទបំបាក់ទឹកចិត្តថាអាកូននេះប្រុសប្រុសស្រីស្រីច្រៀងអញ្ចឹងអើយមិនកើតទេប្រុសប្រុសខូចពូជខូចអីអស់អញ្ចឹងណាតែនៅពេលដែលគេនិយាយអញ្ចឹងដាក់បងថាអារម្មណ៍របស់បងពិបាកមិនខ្លះអញ្ចឹងបងអាចជំរាបប្រាប់បងតិចបានបាទនិយាយទៅបងពិបាកចិត្តបើសិនជាគេនិយាយទៅចេះបងគាត់ថាយើងអញ្ចឹងយើងទទួលស្គាល់ថាយើងច្រៀងសម្លេងបានពីរមែនប៉ុន្តែយើងមិនមែនថាយើងឈៀងស្រីមែនប៉ុន្តែមិនយើងថាចរិតយើងស្រីដែរបងបាទចង់និយាយថាពិបាកអត់សប្បាយចិត្តនឹងគាត់ធ្វើការរិះគន់លក្ខណៈអញ្ចឹងណាបាទធម្មតាជួនទេពកោសលមនុស្សម្នាក់ៗគឺអាចនិយាយបានបើសិនជាយើងដឹងណាថាគឺព្រះប្រទានមកហើយគឺមិនងាយទេបើសិនជាឲ្យខ្ញុំធ្វើដូចតានុចធ្វើមិនបានហើយក៏ខ្ញុំចង់បានសលេងដូចតានុចដែរដើម្បីអាចទៅប្រកបមុខរបរជាអ្នកសិល្បៈអីបានដូចគ្នាបើសិនជាបានខ្ញុំយកមក10សំលេងពូថារងនេះស្រឡាញ់ដែរតែតើរួចតាមបើទៅរួចទៅទៀតចាហើយមិនថាដូចបងគាត់បានបកស្រាយមិញតកតងជាមួយនឹងថាមានការរិះគន់ជាមួយគាត់តកតងជាមួយហើយគាត់ហ្នឹងប្រុសប៉ុន្តែប្រើសម្លេងស្រីក៏ដូចជាអ្នកខ្លះរិះគន់ថាគាត់ជាភេទទី3អញ្ចឹងចោះប៉ុន្តែគាត់និយាយថាគាត់បាននិយាយហើយថាគាត់សម្លេងស្រីមែនប៉ុន្តែគាត់ប្រុសប៉ុន្តែបើយើងមើលជាទូទៅគិតជាទូទៅសម័យបច្ចុប្បន្នសម័យជឿនលឿនហើយតកតងជាមួយនឹងការរិះគន់ភេទទី3ហ្នឹងគឺវាលែងមានហើយចាការវាតម្លៃបែបហ្នឹងគឺវាលែងទៅជាអ្វីដែលហាគួរឲ្យយើងមកប្រៀបធៀបតកតងជាមួយនឹងថាគាត់មិនអាចធ្វើការងារអ្វីនៅក្នុងសង្គមយើងនឹងថាមិនថាភេទទី3ក៏ដោយនារីក៏ដោយគឺយើងអាចធ្វើអ្វីបានស្មើគ្នាទាំងអស់ហើយយើងក៏ធ្លាប់មានសម្ភាសជាមួយនឹងតារារបស់យើងដែលមកថ្ងៃមុនដែរជាបងប្រុសរបស់តារាកិត្តិយសយើងម្នាក់ដែលគាត់បើកសម្អាងការចាបាទអ្នកសេនាចាបងប្រុសរបស់អ្នកសេនាឃើញថាគាត់ជោគជ័យខ្លាំងនៅក្នុងវិស័យសម្អាងរបស់គាត់ចាហើយធ្វើត្បិតតែគាត់ជាភេទទី3មែនប៉ុន្តែគាត់ប្រឹងជំនះជាមួយនឹងការមើលងាយការមិនឲ្យតម្លៃមកលើខ្លួនគាត់រហូតទទួលបានជោគជ័យដល់សប្តាហ៍ថ្ងៃអញ្ចឹងយើងគិតយើងឃើញថាយើងកើតជាមនុស្សគ្រប់គ្នាអត់មាននរណាចង់កើតមកជាមនុស្សភេទទី3ចាជាខ្ទើយជា lesbian អត់មាននរណាគេចង់អញ្ចឹងទេប៉ុន្តែធ្វើមិនអារម្មណ៍បេះដូងរបស់យើងកើតមកគឺអញ្ចឹងយើងត្រូវតែទទួលស្គាល់ហើយបើឧទាហរណ៍ថាអ្នកដែលរិះគន់គេចាអ្នកដែលរិះគន់គេជួបជាមួយនឹងបញ្ហានឹងផ្ទាល់ប្រហែលជាទទួលយកបានហើយក៏អត់សប្បាយចិត្តនឹងគេរិះគន់ដែរត្រូវបាទអរគុណច្រើនបាទទូដាក់លើហឹង និយាយច្រើនតិចដោយសារតែពេលខ្លះនាងខ្ញុំឃើញថាអត់សប្បាយចិត្តនៅពេលដែលឃើញគេថាគាត់ recommend មកក៏ដូចជាការ comment មកនិយាយពាក្យអស្រួលទៅដល់ក្មេងដែលគាត់ទឹមតែជាប្រឡូកសិល្បៈមិនថាយើងជាមនុស្សធំដែលហាក់ទទួលស្គាល់បានសូម្បីតែកូនក្មេងក៏គាត់រិះគន់បាទយើងឃើញថានៅពេលបច្ចុប្បន្ននៅក្នុងប្រទេសរបស់យើងក៏ដូចជាប្រទេសជឿនលឿនជាច្រើនគឺយល់ដឹងបានច្រើនខ្លាំងមែនទែនពាក់ព័ន្ធជាមួយនឹងការរើសអើងនៅភេទហើយអ្វីដែលពិសេសហ្នឹងគឺគេតែងតែផ្ដល់ឲ្យតម្លៃនៅអ្នកទាំងអស់នោះព្រោះអីគឺគាត់បើសិនជាគាត់ធ្វើនៅអ្វីដែលល្អសម្រាប់សង្គមសម្រាប់អ្នកនៅជុំវិញខ្លួនគាត់ខ្លាចអីនឹងទទួលស្គាល់គាត់បីជាគាត់ជានរណាក៏ដោយយើងត្រូវតែឲ្យតម្លៃគាត់ដូចគ្នាជាជាងអ្នកខ្លះមកไปប្រុសសុតស្រីសុតតែប្រព្រឹត្តនៅទង្វើមិនល្អសម្រាប់សង្គមទៅជាទទួលស្គាល់វិញអាហ្នឹងមិនវិញចឹងបានថាខុសធ្ងន់ធ្ងរខ្លាំងមែនតើបាទតែអ្វីដែលពិសេសហ្នឹងគឺដាណុចគឺគាត់មានគោលជំហររបស់គាត់រឹងមាំខ្លាំងក្លានៅក្នុងការបំពេញនៅការងាររបស់គាត់ក៏ដូចជាការសិក្សាបាទឃើញថាអឺសួរបានច្រើនបានល្អហើយឆ្លើយក៏បានច្រើនដែរបាទហើយចង់ដឹងតិចពាក់ព័ន្ធជាមួយនឹងការហូបចុកបាទនៅម្ហូបអាហារជាច្រើននៅប្រចាំថ្ងៃរបស់ដាណុចហ្នឹងពេលច្រើនជួយចិត្តញ៉ាំនៅម្ហូបខ្មែររបស់យើងក៏ដូចជាបែកខាងអឺរ៉ុបដែរបាទនិយាយទៅបងខ្ញុំចូលចិត្តញ៉ាំលក្ខណៈជាម្ហូបរបស់ខ្មែរមានប្រហុកមានម៉ាំមានផ្អកអីចឹងទៅណាបាទបងត្រូវគ្នាតោះចេញបាយអើខ្ញុំចូលចិត្តម្ហូបខ្មែរប៉ុន្តែភីសា burger មិនមែនខ្មែរតែដាណុចគាត់ដឹងហើយគាត់បែងចែកដឹងហើយថាម្ហូបណាអឺរ៉ុបម្ហូបណាម្ហូបខ្មែរដូចប្អូនស្រីបារ៉នចាន់ឌីមកថ្ងៃមុនសួរគាត់គាត់ចូលចិត្តម្ហូបខ្មែរប៉ុន្តែគាត់ញ៉ាំភីសាឆ្លាតណាកូនកូនបាទហើយដាណុចរងថ្ងៃមានហាត់កីឡាទេបាទហាត់បងហាត់តតបាល់ពេលខ្លះរត់ជាមួយបងប្រុសជុំវិញផ្ទះអីចឹងទៅមិនជុំវិញផ្ទះបងភាគច្រើនរត់តាមផ្លូវសួនផ្លូវថ្នល់សាធារណៈបាទរត់មើលផងណាក្មួយណារត់លើសួនតែអូចឹងលើសួនណាសួនគេហាមមកអត់ឲ្យរត់ទេណាមិនខឿនទេណាខឿនទេបងអឺចឹងស្មាតរត់លើសួនស្មៃគេបាទនិយាយលេងទេមានប៉ានេះដាក់ទឹកខ្ទេចស្មៃ60គីឡូខ្លាំងជាងខ្ញុំទៀតចំពោះកីឡាដែលនៅចូលចិត្តនៅប្រភេទកីឡាដែរបាទភាគច្រើនខ្ញុំចូលចិត្តលេងតតបាល់បងអូតតបាល់បាទជាអ្នកចាំទីឬក៏ជាអ្នកសុទ្ធអ្នកចាំទីភាគច្រើនវាធំអញ្ចឹងស្រួលសុទ្ធអត់សូវបកាអូវាធំអញ្ចឹងស្រួលក្នុងការចង់និយាយបានថាយើងចាប់បាល់ណាសុំសុំបើបាល់ផ្ទាត់ចេញឯងមិនហត់ទៅជាប់ចាប់បាល់អត់ជាប់ណាអត់ទេបងខ្ញុំបកាចាំគ្រាន់ជាងគេមកសាលាខ្ញុំអូប៉ុន្តែលឺសូមានយើងដឹងមកតិចតិចថាពេលមុនចូលកម្មវិធីធ្លាប់ឮថាពេលទៅលេងបាល់មិនដឹងទៅសាលាមិនដឹងលឺសូថាមានគេវាយយកទូរស័ព្ទត្រូវអត់បាទបងអូមិនដែរអូនឯងអាចរៀបរាប់ប្រាប់ទស្សនិកជនយើងតិចបានអត់និយាយទៅបងមិនថាគាត់ពេលនោះនៅតែម៉ាអ្នកឯងម៉ាអ្នកហ្នឹងគេនាំគេទិញទឹកញ៉ាំអស់ទៀតនៅណាគេនៅអង្គុយលេងទូរស័ព្ទម្នាក់នៅក្នុងសាលាអូថ្លៃតបមកហើយគេមកដល់ធ្វើម៉េចអូនគេមកដល់គេថាឲ្យទូរស័ព្ទខ្ញុំភ្លាមគេមកដល់គេចាប់ក្បួយកហើយគេថាឲ្យទូរស័ព្ទមកនេះដល់ពេលគេយកគេគាត់ទឹកបាត់អញ្ចឹងឲ្យចាំមុខហ៎គេបិទមកមកពាក្យមុខពាក្យមុខទៀតហើយមានចង់និយាយថាមកយកទូរស័ព្ទយកអីហ្នឹងគឺប៉ូលីសចាប់បានគុកហ៎បាទហើយអត់មានបណ្ដីរឿង idol អីសុំស្អីអត់អូអត់លើកលែងជាមួយតែក្មេងចាឃើញទេហើយដល់ពេលកើតរឿងអញ្ចឹងទៅភ័យហ៎អូនភ័យបងអូសួរខ្លួនឯងមើលដូចអត់ភ័យបាទអត់ព្រោះថារៀបរាប់ទៅទៅដូចធម្មតាគេមកចាប់ក្បួយកហើយគេយកទូរស័ព្ទចឹងមានអីបើគេក្បួយកយកទៅអូទិញថ្មីអញ្ចឹងទៅមានប្រាប់គ្រូប្រាប់អីហ៎ពេលអូហើយហើយទូរស័ព្ទមកអីដែរកាលហ្នឹងកាលនោះអេកផ្លាស់មកអូយខ្លាំងជាងពូទៅកូនលើកក្រោយប្រើអិនចុច7បានហើយចោលអត់ក្បួយកទេមក ដល់ណិចបងចង់សួរតិចបងប្អូនរបស់ដល់ណិចរាល់ថ្ងៃគឺមានអ្នកដែលមានសមត្ថភាពចេះច្រៀងបានព្រោះដូចដល់ណិចដែរទេបាទមានបងមានបាទដូចជាបងស្រីប៉ាអូបងនិយាយទៅបងស្រីពីរនាក់គាត់ចេះបងប្អូនស្រីខ្ញុំគាត់និយាយទៅគាត់ច្រៀងអត់កែទេបងអូតែគាត់ច្រៀងហ្នឹងគាត់ច្រៀងលក្ខណៈសម្លេងខ្លួនឯងឬក៏ត្រាប់តាមតារាចម្រៀងដូចអូនដែរសម្លេងខ្លួនឯងបងប៉ុន្តែបើបងស្រីខ្ញុំពីរនាក់ហ្នឹងសម្លេងគាត់ស្តៀងនឹងតារាបងតារាមួយណាដែរអូនបើបងស្រីបន្ទាប់ពីបងច្បងគឺសម្លេងគាត់ដូចបង អត់ស្គុណកញ្ញា អូចាំម្នាក់ទៀតដូចណាគេ បងម្នាក់ទៀតដូចគាត់សលេងគាត់ដូចសុំពិសីដែរ អូ ច្រើនមែនតើអញ្ចឹងនិយាយថាអញ្ចឹងមិនន័យថាបងចង់សួរបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសារប៉ាម៉ាក់ហ្នឹងគាត់មានខ្សែស្លាយជាអ្នកសិល្បៈដែរឬទេ និយាយទៅប៉ាខ្ញុំពីមុនគាត់ជាអ្នកអឺកសិករអីធម្មតាហ្មងអត់មែនសិល្បៈអីទេក៏គាត់ប្រកែខាងច្រៀងមួយពូខ្ញុំ ជាងក្រៅអូខេអញ្ចឹង អត់ទេបងគាត់អឺចេះនិយាយចេះលេងនិយាយទៅគាត់ប្រកែខាងល្ខោនគាត់ចូលចិត្តលេងមួយគ្នាគាត់ អូហើយចាប់បើប៉ាប្រកែខាងល្ខោនអញ្ចឹងកូនមានដងល្ខោនខ្លះអី អត់ទេបង អូហើយចាប់តាក់ទងជាមួយនឹងវិស័យសម្ដែងវិញព្រោះយើងនៅក្នុងវិស័យសិល្បៈស្រាប់អូទៅថ្ងៃអនាគតមានគិតថាចង់សម្ដែងរឿងឬក៏ជាសម្ដែងអីផ្សេងទេ ចង់តែបងប៉ុន្តែអត់ទាន់មានអ្នកហៅហើយណាមួយខ្ញុំអត់ទាន់ចេះការសម្ដែងនឹងខ្លាំងបង បាទព្រោះការសម្ដែងនៅក្នុងខ្សែភាពយន្តក៏ដូចជាការរឿងអប់រំរឿងខ្លីច្រើនហ្នឹងគឺត្រូវការចំណាយពេលវេលាហាត់សមឬក៏ដូចជាការទិញប្រូច្រើនទៀតហើយដល់ឥឡូវនេះកំពុងតែមមាញឹកក្នុងការបកស្រាយនៅបទចម្រៀងក៏ដូចជាការសិក្សាផ្ទាល់ចឹងចាប់អាជីពប៉ុណ្ណឹងសិនទៅព្រោះការបងប្អូនក៏មានច្រើនទៀតបើសិនថា producer គាត់ផ្ដល់ឱកាសឲ្យយើងបន្ថែមទៀតអាហ្នឹងចាំយើងគិតតាមក្រោយទៀតបាទ ហ្នឹងហើយ បាទអញ្ចឹងបានន័យថាប៉ាម៉ាក់របស់ដាណុចគឺមិនមែនជាអ្នកសិល្បៈទេតែកូនគឺមានជំនាញក៏ដូចជាហៅអាចនិយាយថាដងទេពកោសល្យច្រើននៅក្នុងការបកស្រាយបទចម្រៀងជាក់ស្ដែងដូចបងរបស់ដាណុចប្អូនអីចឹងគឺអាចមានសមត្ថភាពអញ្ចឹងនៅពេលលោកឪពុកអ្នកម្ដាយនៅពេលដឹងថាកូនមានសមត្ថភាពអស់នេះតើអារម្មណ៍របស់គាត់ច្បាស់ជាសប្បាយខ្លាំងត្រូវអត់បាទអញ្ចឹងដែលជំរុញឲ្យកូនរបស់គាត់ទាំងអស់ហ្នឹងមកចូលរួមនៅក្នុងវិស័យសិល្បៈបន្ថែមទៀតដែរឬទេ ដែរតែហ្មងគាត់និយាយទៅគាត់ចង់ឲ្យមកប្រឡងនិយាយទៅកម្មវិធីដូចខ្ញុំអញ្ចឹងប៉ុន្តែពួកគាត់អត់សូវហ៊ានហ្មងអត់ហ៊ានខាងឡើងឆាកអីចឹង អញ្ចឹងមានន័យថាប្អូនបន្ទាប់ពៅប៉ុន្តែមានភាពក្លាហានអត់ដូចមៀតអត់ដូចជាមួយនឹងហាលេខរៀងនៃកូនទេព្រោះថាបងបងគាត់មៀតធំហើយគាត់ជាបងប៉ុន្តែគាត់អត់ក្លាហានដូចប្អូន ចាទេអញ្ចឹងធម្មតាជួនជាទូទៅអ្នកខ្លះគាត់គឺគាត់ចង់និយាយអាចបានថាគាត់មានសមត្ថភាពគាត់មានទឹកដមសម្លេងក៏ដូចជាមានអ្វីដែលពិសេសជាងមនុស្សទូទៅប៉ុន្តែអ្វីដែលពិសេសមួយទៀតហ្នឹងគឺអ្នកខ្លះគាត់អត់ចង់បង្ហាញនូវសមត្ថភាពទាំងអស់ហ្នឹងគឺគាត់នឹងខ្វះភាពក្លាហានបន្តិចទៀតបាទហ្នឹងហើយចាយើងដឹងថាដាណុចគាត់ច្រៀងជាមួយនឹងបទស្មូតក៏បានចាប់បទធ្វើត្រាប់តាមតារាចម្រៀងល្បីៗក៏បានចង់ដឹងថាក្រៅពីបទអស់ទាំងនោះហើយនុចចេះច្រៀងបទជាភាសាបរទេសអីខ្លះដែរ ចេះបងចេះដូចជាបទថៃបទអង់គ្លេសតិចតិច អូខេអញ្ចឹងសូមបន្តិចបន្តិចមកណាដើម្បីជាមួយនឹងផ្សព្វផ្សាយទៅដល់អ្នកដែលគាត់ចង់ដឹងថាដល់ចង់ចេះអីខ្លះចា អូយគឺថាពិសេសមែនតើជួននៅក្នុងសប្តាហ៍នេះដឹងតែបានច្រើនរសជាតិមែនតើទាំងស្មូតទាំងច្រៀងហើយនេះគឺបទបរទេសទៀតអញ្ចឹងពូហើយនឹងមីងសុំបន្តិចតិចមក ឥឡូវសុំបទអង់គ្លេសមុនណា អូខេតោះ1 2 3 You're here, there's nothing I fear, and I know that my heart will go on. អូយ concert មកប្រាស់មិញម៉ែទៅដល់ថៃថ្មីកណោជិះលើកប៉ាល់នេះបទភាសាអង់គ្លេសចឹងមួយចេះភាសាអីទៀតដែរ ចេះភាសានិយាយទៅបងខ្ញុំអត់សូវថាចេះខ្លាំងទេគ្រាន់តែថាស្ដាប់បទចម្រៀងគេមកចេះតាមបន្តិចបង អូខេតោះឥឡូវបទជាភាសាជាតិអីដែរអូន បទថៃបង អូខេតោះសុំបន្តិចមកសលេងអញ្ចឹងច្បាស់ជាដាក់បទថៃប្រកាសជាព្រោះហើយបាទសុំបន្តិចមកណាបាទតោះ เก็บเงินได้เท่าไรแล้วพี่คือมามาดนี้ขอบังคีบนขาเมื่อไรพี่จะนัดมาดนาช่วยแสนเข้ามาครึ่งนาจะได้ไป โอ้ยไอ้ปรุปรุไม่แม่โอ้ยไอดอลไอดอลโตคือปากกาคลั่งเหมือนเต้นมองอะចង់និយាយថាបើសិនជាទៅខេត្តទៅលេងកំសាន្តនៅកន្លែងណាឈួនបាច់ហត់បាច់អីទេគឺតែគាត់មួយគឺគ្រប់គ្រាន់ដែរអានេះគឺគ្រាន់តែគាត់បន្ថែមនៅសមត្ថភាពបកស្រាយបទចម្រៀងនឹងបន្ថែមទៅគឺអស្ចារ្យមែនតើអូយពិសេសនៅក្នុងសប្តាហ៍នេះបាទ ហើយចុះឥឡូវបច្ចុប្បន្ននេះមានបទចម្រៀងជារបស់ខ្លួនឯងនៅអូន នៅបង បាទ ហើយមានកម្រងថាចង់នឹងត្រៀមជាបទលក្ខណៈ original សងជារបស់ខ្លួនឯងអត់ និយាយទៅមានហ្មងប៉ុន្តែអត់ដឹងអត់ទាន់ដឹងថាគួរតែយើងច្រៀងលក្ខណៈម៉េច អូ បាទឃើញថាយើងឃើញហ្នឹងមិនមែនគឺគាត់បកស្រាយនៅបទចម្រៀងជាភាសាបរទេសបានតិចតិចតិចឲ្យយើងស្ដាប់គឺគិតគិតថាដោយសារពេលវេលារបស់យើងខ្លីណាបើសិនជាវិញនឹងឲ្យបកស្រាយឲ្យច្រើនឲ្យចប់តតែភាសាអើយព្រោះខ្លាំងណាស់ជួនបងនៅតែចង់ស្ដាប់ជំរឿចប់ពីកម្មវិធីសម្ភារនៅក្នុងកម្មវិធីជីវិតតារានឹងលួចឲ្យគាត់ជាងឲ្យថតដាក់ក្នុងទូរស័ព្ទទុកមក ចាហើយតកតងជាមួយនឹងថាសមត្ថភាពគាត់ប៉ុណ្នេះបើសិនជាមានបងប្អូនណាគាត់ចង់តាក់ទងគាត់ទៅច្រៀងជាមួយនឹងកម្មវិធីអីផ្សេងៗអាចតាក់ទងគាត់បានចាស្វាគមន៍ អីជួនណាមុននឹងមកយើងហ្នឹងបងទេសួរណាស្អែកហ្នឹងគឺមាន schedule បន្តបន្តបន្តទៀតណាបាទដល់អាទិត្យមិនមែនដូចយើងយើងរវល់រវល់មកអាទិត្យតែម្ដងអីទេកម្មវិធីយើង បាទខែយើងមួយខែបើកខែតែម្ដងឯងតែគេបើករាល់ថ្ងៃ ហើយមានអារម្មណ៍ថាខ្ជិលទេនៅពេលដែលការងារច្រើនមកអញ្ចឹងអីចឹងណា និយាយទៅរឿងវិស័យសិល្បៈមួយខ្ញុំអត់ខ្ជិលទេបង អូស្មានតែខ្ជិលពូខ្ញុំខ្ជិលណាព្រោះ ថារឿងវិស័យសិល្បៈមួយអត់ខ្ជិលអញ្ចឹងមានន័យថារៀនខ្ជិលទៅអត់ រៀនមិនមែនថាអត់ខ្ជិលទេបងវាធុញពេលខ្លះពេលខ្លះយើងគិតទៅ stress អូ ឡើងនេះហ្មងបង ក្មេងគឺនិយាយពិតអ្វីអ្វីគឺការពិតអស់បើគាត់ថាគាត់ stress គាត់ធុញនៅពេលណាមួយដូចតែយើងដែរហ្នឹងពេលខ្លះក៏យើងធុញនឹងការងាររបស់យើងខ្លះតែគ្រាន់តែយើងចេះលាក់ ចាធុញមកវិជ្ជាអីជាងគេ ភាគច្រើនគឺគីមីហើយរូបហ្មង អូចុះកណិតអត់ធុញទេ កណិតអត់ធុញទេ អូ គេងហ្មងអូទុកហ្នឹងគឺគេងហ្មងទុក ចឹងណា គ្រូគ្រូអ្នកគ្រូក៏បរៀនភាគច្រើនគាត់និយាយគឺម្នាក់ម្នាក់គឺចង់គេងអូថ្នាក់គីមីអើថ្នាក់កណិត អូជំរឿទៅវិញកូនឯងជំរឿអ្នកគ្រូមើលឲ្យបន្ទុកកូនឯង double zero អត់ស្មានខ្លាចបាទអឺនិយាយចេះសួរសួរបន្តិចចុះជួនកាលនៅរៀនស្រឡាញ់នៅមុខជាអីជាងគេ ភាសាខ្មែរពួកខ្ញុំចូលចិត្តអាន អូចុះបានមកធ្វើជាអ្នកសារព័ត៌មានហើយឥឡូវវិធីការនេះឆ្នើមទៀត ចាអូឆ្នើមអីទេ ចុះមានសួរខ្ញុំថាចូលចិត្តមុខវិជ្ជាណា អឺហ្នឹងហើយឥឡូវសួរក៏បានដែរគេឲ្យយើងសួរប៉ុណ្្នឹងឯណោះអឺលោកវណ្ណរាចូលចិត្តអីដែរ និយាយតាមត្រង់ខ្ញុំចូលចិត្តមុខវិជ្ជាជីវៈតនេតនេអញ្ចឹងខ្ញុំនៅផ្ទះឆ្មាខ្ញុំចិញ្ចឹមកដោខ្ញុំចិញ្ចឹមឆ្កែខ្ញុំចិញ្ចឹមហ្នឹងគឺខ្ញុំយកខ្ញុំខ្ញុំអត់ទេខ្ញុំអត់មានដាក់ថ្នាំកដោទេខ្ញុំឲ្យចាក់ថ្នាំមួយដេកចាក់ដាក់សរោមចាក់ចាក់ឲ្យស្លប់អញ្ចឹងខ្ញុំយកឡាមយកមកវះកាត់អូខ្ញុំចូលចិត្តហ่าប្លែក ពងហាន់ចេះចង់ទៅលេងផ្ទះលោកវណ្ណរាដល់ពេលលឺសូគាត់និយាយចឹងអូដកថយវិញខែថ្ងៃណាមួយស្រាប់តែទៅលេងស្រាប់តែគាត់លេងយកថ្នាំមួយទេមិនចាក់យ៉ាងដែរគាត់យកយើងធ្វើជាពិសោធន៍ចប់បណ្ដោយ ទេតាមពិតមែនទេចូលចិត្តក្នុងការគេហៅថាមើលនៅអាការពិសោធន៍មើលហ្នឹងប៉ុន្តែអត់ហ៊ានធ្វើអញ្ចឹងទេចឹងបានមកចាប់ជាអាជីពអ្នកពិធីកវិញបាទឃើញថាការងារទាំងអស់ហ្នឹងក៏មិនមិនមិនน้อยណាចំណាយពេលវេលាច្រើននៅក្នុងការរៀនណា ហើយត្រូវតែមានភាពក្លាហាន តែនិយាយត្រង់ចូលចិត្តជីវៈដោយសារអីគឺគឺកាលនោះគឺគេបរៀនការចង់និយាយថាអាចនិយាយថាផ្សំនៅរុក្ខជាតិឬក៏សត្វអីចូលចិត្តមើលអញ្ចឹងចឹង មើលនៃកោសិកា ហ្នឹងបកែឆ្លាត ជ័យគ្រាន់តែនិយាយតិចដឹងហើយនេះឥឡូវសួរថាមុខវិជ្ជាទាំងអស់បកែមុខវិជ្ជាអីគេខ្លាំងជាងគេ បកែមុខវិជ្ជាជីវៈ អូដូចគ្នាដូចគ្នា មែនមែនមែនស៊ីសុជាមួយនឹង idol ដែលជាពិធីករណាអី អត់ទេបង អត់ទេអត់ទេភាគច្រើនណាក្មេងៗចូលចិត្តមែនជីវៈហ្នឹងដូចដូចខ្ញុំនិយាយចឹងចូលចិត្តមើលអារបៀបពិសោធន៍ខ្លួននេះខ្លួននោះចឹងចូលចិត្តទាំងខ្ញុំទាំងគេចូលចិត្តច្រើន ហើយថ្នាក់ខ្ញុំភាគច្រើនគឺដាំថ្នាក់ជីវៈហ្នឹងដាំរុក្ខជាតិហើយថ្ងៃមុនអ្នកគ្រូគាត់ប្រើឲ្យកាត់កណ្ដុងយកមកគេដាក់ដីហើយឲ្យចោះចន្លោះពីក្រោមដបហ្នឹងទៅអ្នកគ្រូគាត់ដាំខ្ទឹម អូទទួលបានផលច្រើន បាទ បាទមួយតោននេះដាំមួយកូនកណ្ដុង អត់ទេតកតងជាមួយនឹងការដាំដំណាំអីផ្សេងផ្សេងបើយើងធ្វើតាមបច្ចេកទេសណាយើងធ្វើតិចប៉ុន្តែបានផលច្រើនដូចជាការដាំស្រូវដាំអីជាដើមទៅហ៎ហ្នឹងហើយ ជួនតនេះដាំស្រូវទៅ ដាំទុកមើលលេងអត់ទេដាំទុកមើលលេងមែន អីឃើញថានៅជុំវិញផ្ទះបងរងថ្ងៃក៏ឃើញដាំបន្លែប្លុកបងស្រីបងអូថ្ងៃមួយថ្ងៃនឹងជិបចប់ជិបចប់ដាំបានបន្លែបានអីហូបមកគួសមដែរហ្នឹងដាក់ផើងហ្នឹងណាបាទអត់ជាតិគីមី ហើយណាមួយទៀតនៅសាលាគាត់បរៀនអីតាក់ទងជាមួយនឹងការកាត់កណ្ដុងគឺយើងកែច្នៃផ្លាស្ទិកយកមកធ្វើមិនមែនតែបរៀនតែមុខវិជ្ជាមួយយ៉ាងទេប៉ុន្តែគាត់បរៀនឲ្យយើងចេះអឺ save គេថា save អឺ មែនទេយើងខ្ញុំនិយាយខុសហើយតកតងជាមួយនឹងថាកាត់បន្ថយជាតិពុលចាការប្រើប្រាស់ផ្លាស្ទិកនៅលើផែនដីយើងផងដែរចាបាទពុកម៉ែបងប្អូនក៏ដូចជាអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពបាទឥឡូវនេះសូមអរគុណចូលរួមតាមដានទស្សនានៃការបកស្រាយនៅបទចម្រៀងរបស់ដាណុចជាបន្តទៀតដូចតទៅអភូមិបាក់ព្រានាពេលសូរិយារៀបលិចរលកព្រិចព្រិចរំលេងពណ៌ព្រំសវណ្ណពពករសាត់កាត់មេឃនាពេលសាយនអានេះក៏លន់លន់នឿសែនឆ្ងាយស្រណោះភូមិអ្នកនេសាទអណ្ដែតលើផ្ទៃជលសាចំណោសីហាកត់ត្រារឿងដើមទាំងអកាលមកលលនសងក្បនស្នេហាយ៉ាងស្មោឥឡូវរូបប្រុសបងបងចោលអូនអាយកាធ្វើម្ដេចរូបអូនជាកូនស្រីអ្នកនេសាទជាផ្កាមិនស្អាតប្រឡាក់ជាប់ក្លិនមកឆាបងស្គាល់ជាតិហើយបោកកាចោលក្នុងចលសានេះហើយវាសនាមកផានៅភូមិបាក់ព្រាបាក់ព្រាប្រែកទ្របបង្កប់រឿងស្នេហ៍អ្នកក្រដូចព្រាមកេសរត្រូវប្តីយកទៅប្រហាចាប់តាំងពីប្រាំងរហូតដល់ខែវស្សាក៏ប្រុសស្នេហាមិនឃើញយាត្រាវើវិញ បាទឃើញថាបទចម្រៀងជាច្រើនបទតាំងពីវគ្គដំបូងរហូតដល់ពេលឥឡូវនេះគឺបកស្រាយដោយដល់ណាគឺច្រើនមែនតើក៏ដូចជាការសាកសួរស្នេហ៍ស្នាពីជីវប្រវត្តិដំណើរដើមតងនៅក្នុងវិស័យសិល្បៈក៏ហូរហែទៅតាមនឹងដែរបាទហើយពេលវេលារបស់យើងក៏ជិតដល់ពេលដែលត្រូវគោរពលាពីបងប្អូនទាំងអស់គ្នាដែរបាទហើយសំណួរចុងក្រោយគឺចង់សួរដល់ត្រួសត្រាសបន្ថែមទៀតណានៅពេលអនាគតតើមានគម្រោងឬក៏ plan ថាតើចង់មានអ្វីដែលពិសេសសម្រាប់ជូនទៅដល់អ្នកគ្រប់គ្រងក៏ដូចជា fan របស់ដល់បន្ថែមទៀតទេដើម្បីឲ្យគាត់ទទួលបាននៅការសប្បាយរីករាយក៏ដូចជាការគ្រប់គ្រងកាន់តែច្រើនបន្ថែមទៀតបាទនិយាយទៅអនាគតខ្ញុំក៏ចង់ក្លាយជាតារាចម្រៀងដែរបងហើយខ្ញុំនឹងប្រឹងប្រែងដើម្បីឲ្យមានអ្នកគាំទ្រខ្ញុំហត់តែច្រើនហើយខ្ញុំចង់ល្បីបងចង់ក្លាយជាតារាចម្រៀងដល់ល្បីម្នាក់ប្រចាំប្រទេសកម្ពុជាចាបាទថយក្រោយបន្តិចមុនហ្នឹងលើសូថាការចាត់ចែងទាំងអស់គឺនៅលើបងប្រុសទាំងអស់ចង់ម៉ាក់គាត់ទៅណាមិនឲ្យបងប្រុសចាត់ចែងឲ្យម៉ាក់គាត់ខូចហើយបងអូសួរមួយថ្ងៃភ្លេចសួរសំណួរហ្នឹងចូលរួមសោកស្ដាយផងណាអូនណាហើយគាត់ខូចតាំងពីអូនអាយុប៉ុន្មានដែរតាំងពីខ្ញុំនៅអាយុ1ខួបកន្លះអូនៅអត់ទាន់ដឹងក្តីទេបានបាត់បង់ម៉ាក់បាត់តាំងពីតូចបាទហើយមិនថ្មីទេទោះបីជាយ៉ាងណាក៏ដោយនៅមានប៉ាមានបងប្អូនចាច្រើនដែលនៅ support control ណុចហើយស្រឡាញ់ណុចខ្លាំងមែនតើបាទហើយអ្វីដែលពិសេសមួយទៀតនោះគឺណុចគឺគាត់ព្យាយាមតស៊ូរកឧបសគ្គគឺក្មេងមែនប៉ុន្តែចិត្តគឺមិនក្មេងចិត្តខ្លាំងមើងម៉ាត់ហើយមិនរៀថយនៅរកឧបសគ្គជាច្រើនបាទជួនមានអីបន្ថែមទៀតទេពាក់ព័ន្ធជាមួយដានណុចនៅក្នុងសប្តាហ៍នេះបាទនិយាយទៅដូចជាច្រើនដែរហើយដែរច្រើនដែរហើយចាហើយជាពិសេសគឺបន្តែអ្វីដែលនាងខ្ញុំចាប់អារម្មណ៍បំផុតនោះគឺភ្ញាក់ផ្អើលមែនតើគឺតាក់ទងជាមួយនឹងសមត្ថភាពនៃការស្មូតចាចាំតាំងពីកម្មតាំងពីសំណួរមុនរហូតដល់ឥឡូវនៅតែចាប់អារម្មណ៍ដាច់ បាទ ចា OK អរគុណច្រើនមែនតើដល់នុចដែលអចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់អបងទាំងពីរ ចា បាទហើយជាចុងក្រោយសូមជូនពរដល់នុចជោគជ័យក៏ដូចជាមានប្រជាប្រិយភាពកាន់តែច្រើនបន្ថែមទៀតពីសំណាក់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់នៅក្នុងប្រទេសក៏ដូចជាក្រៅស្រុកផងដែរបាទជាចុងក្រោយអនុចមានពាក្យអីដើម្បីថ្លែងអំណរគុណក៏ដូចជាអរគុណទៅដល់គាត់ទាំងអស់គ្នាដែលតែងតែគាំទ្រនុចបាទ បាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងអស់គ្នានិង fan fan របស់ខ្ញុំបាទសូមឲ្យពួកគាត់រកស៊ីមានបានហើយពួកគាត់មានសុភមង្គលក្នុងគ្រួសាររបស់គាត់បានសូមអរគុណ ទស្សនិកជនជាទីគោរពនិងជាទីមេត្រីឃើញថាកម្មវិធីជីវិតតារារបស់យើងខ្ញុំទាំងអស់គ្នាបានដល់ពេលវេលាដែលត្រូវគោរពលាពីអស់លោកលោកស្រីនិងកញ្ញាហើយសម្រាប់ខ្ញុំបាទតសូមថ្លែងអំណរគុណទៅដល់ហាងលក់សម្លៀកបំពាក់ The Prim ដែលតែងតែផ្ដល់នូវសម្លៀកបំពាក់យ៉ាងស្រស់ស្អាតសម្រាប់ខ្ញុំបាទតគ្រប់កម្មវិធីទាំងអស់ចំពោះអាស័យដ្ឋានគឺអាចទៅរកបាននៅផ្លូវ143កែងផ្លូវ310បាទសម្រាប់លេខទូរស័ព្ទទំនាក់នោះគឺមានលេខ070 72និងការ៉េ5 ចាទស្សនិកជនទាំងអស់គ្នាខណៈនេះកម្មវិធីរបស់យើងបានឈានចូលដល់ទីបញ្ចប់ទៅហើយអរគុណលោកអ្នកនៅក្នុងការតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខណៈនេះនាងខ្ញុំសេងឈួនព្រមទាំងក្រុមការងារទាំងអស់សូមអរគុណនិងគោរពលា